ចុច Control T មកដើម្បីព្រាអក្សរធំបន្ទាប់មកយើងបង្វិលវាអូខេបើសិនបើវាធំពេកយើងអាចព្រមឲ្យទូជាងហ្នឹងបន្ទាប់មកចុច Enter ដើម្បីផ្ដាច់វាវិញអូខេបន្ទាប់មកចុចពាក្យថា Filter Stylist យកពាក្យថា Win អូខេទៀតចឹងវាចេញតុងគ្លីបបែបនេះធ្វើម្ដងទៀត Filter Stylist Win អូខេទៀតមក Filter Stylist Win ទៀតអូខេចឹងខ្ញុំចូលពី from the right ចឹងពីស្ដាំទៅឆ្វេងអូខេ Filter Stylist Win ធ្វើរ៉ែចំនួន4ដងអូខេមកគឺយើងចង់បានបន្ថែមទៀតយើងយក Filter Stylist Win ម្ដងទៀតបើយើងចង់បានលក្ខណៈជាខ្យល់ច្រើនបន្តមកយើងនឹងបានរូបបែបនេះយើងត្រូវចុច Control T ដើម្បីបង្វិលវាឲ្យទៅជារូបត្រង់ធម្មតាវិញដាក់ស្មើវិញអូខេយើងចង់ព្រិចយើងអាចព្រិចវាឲ្យធំជាងនឹងបានបន្តទៀតអូខេខ្ញុំព្រិចយកវាប៉ុណ្ណេះដល់មកយើងចុច Enter ហើយយើងត្រូវបង្រួម layer ពីរនេះទៅឲ្យคล้ายទៅជា layer តែមួយដោយចុច Control Alt E មក layer បញ្ចូលគ្នាអូខេអញ្ចឹងពីរនេះវាទៅคล้ายជា layer តែមួយបន្តមកទៀតយើងត្រូវចុច Control អក្សរ U ដើម្បីធ្វើការដូរពណ៌នៅខាងក្រោយនេះចាអញ្ចឹងនៅខាងក្រោយដើម្បីធ្វើការដាក់ពណ៌ Hue ឬក៏saturation យើងចុច Control អក្សរ U ដែលយើងដាក់ tick លើ color ហើយចឹងបន្ទាប់ពីបានទាំងបែបនេះយើងដាក់ tick លើ color ហើយ Hue យើងយក31 saturation យើងយក100ចឹងវាបានចេញពណ៌បែបនេះ